ខ្ញុំឲ្យចូលយកមកនេះហ្នឹងថ្ងៃត្រង់ខ្ញុំអត់មានឈ្មោះប៉ាសពតក៏មានអត្តសញ្ញាណប័ណ្ណក៏មានហេតុអ្វីខ្ញុំចង់ដឹងបោះស្រាយឲ្យខ្ញុំណារឿងឯងត្រូវមិនធ្វើអញ្ចឹងឲ្យខ្ញុំខ្ញុំមិនមែនជាជនជាតិទេជាពលរដ្ឋខ្មែរយល់ទេរឿងអ្វីដែលត្រូវមិនធ្វើឲ្យខ្ញុំណាខ្ញុំចង់ដឹងបណ្ដាអង្គការរបស់ស្ថាប័នទាំងអស់ត្រូវរកយុត្តិធម៌ឲ្យខ្ញុំខ្ញុំចង់ពីអ្នកបងប្អូនខ្ញុំខ្ញុំកែកែរបស់ខ្ញុំរឿងអ្វីមួយដែលខ្ញុំនិយាយគឺជាការបិទខ្ញុំត្រូវសុំឈ្មោះបោះឆ្នោតមកត្រូវការធ្វើខ្ញុំសុំឈ្មោះបោះឆ្នោតនៅស្រ័យឲ្យគាត់ទៅគាត់បោះឆ្នោតដល់ស្រ័យឲ្យខ្ញុំមិនដល់ស្រ័យឲ្យតែគាត់នៅបានត្រូវតែឲ្យពលរដ្ឋបោះឆ្នោតហេតុអ្វីខ្ញុំមានខ្លួននឹងឲ្យជួយជំរុញឲ្យគាត់ទៅឲ្យគាត់ទៅឲ្យគាត់ទៅខ្មែរបោះឆ្នោតត្រូវធ្វើឲ្យខ្ញុំឲ្យកាត់ចាច់មកឲ្យគាត់ទៅអូយមិនចាក់តែឈុំក្រៅឆ្អែង30ឆ្នាំហើយប៉ុន្តែខ្ញុំជំរុញថាណាមានបោះឆ្នោតតែឯងនឹងអាចទៅសំខាន់មិនមែនទៅមកជាជួយខ្ញុំឲ្យមកនៅហ្នឹងទេស៊ីតាំងពីពតកន្លែងបងអោបងកាមេរ៉ាបងកាយ៉ាងណៃបងដល់នឹងកាត់ឆោតទេបងណាយ៉ាងណឹងក្រៅតែថតខាងក្រៅតើថតនៅខាងក្រៅឡើងឡើងឡើងថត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 យ៉ាងណៃបងណានេះបាក់ក្រៅបងណាដល់ដល់ណាដល់ខាងក្រៅថតណាមកទៅមកអាចទៅបងណាមកទៅបងប្អូនមក